ใจลุยมิสเตอร์บรอมนะนี่ผลิตลานฮัมเมอร์ X3 ขนาดยะทมยังเก้มันทะลุเมียนវ៉ៃរថយន្តដែលអ្នកអាចជឿជាក់លើគុណភាពនិងត្រូវបានត្រួតពិនិត្យបច្ចេកទេសដោយអ្នកជំនាញ AutoSpec ទទួលបានចំណេះដឹងព័ត៌មាននិងកម្មវិធីប្រូម៉ូសិនពិសេសជាច្រើនអំពីរថយន្ត Download App AutoSpec ឥឡូវនេះនិយាយទៅដល់ប្រទេសដែលមានរថយន្តប្រណិតច្រើនជាងគេប្រហែលជានៅឃើញទៅដល់ប្រទេសរ៉ាប់រ៊ូមដែលមានទីក្រុងបច្ចេកវិទ្យា Dubai ជាបេះដូងនៃប្រទេសទាំងមូលមិនត្រឹមតែប៉ុណ្ណោះ Dubai បានក្លាយទៅជាកន្លែងប្រមូលផ្ដុំអ្នកមានទ្រព្យស្ដុកស្ដម្ភនិងមហាសេដ្ឋីលក្ខមុខជាច្រើនអ្នកកំពុងសឹងងំសោយសោកដោយនៅឋានសួគ៌ក្រោមមេឃចឹងដែរទោះបីជាយ៉ាងនេះក្តីក៏មានខ្សែរាជវង្សម្នាក់គឺលោក Rainbow Six ដែលជារហស្សនាមនិងមានឈ្មោះថា Mohammed bin Hadan Al Nahyan ហើយគាត់មានទស្សនៈខុសពីអ្នកមាននៅ Dubai ថាលុយមិនសំខាន់ទេសម្រាប់លោកអញ្ចឹងទើបធ្វើឲ្យគាត់សម្រេចចិត្តបើកសារមន្ទីររថយន្ត Off-road ឬហៅថា Off-road Museum ដំបូងគេលើលោកនេះជាមនុស្សដំបូងគេដែលយកលុយដែលគាត់មានទាំងប៉ុន្មានទៅដើរទិញរថយន្តចាស់ចាស់បុរាណដើម្បីរក្សាទុកនៅក្នុងសារមន្ទីរជាពិសេសគឺលោកចូលចិត្តរថយន្តខ្លាំងណាស់ដោយគាត់ផលិតបានរថយន្តមួយចំនួនដោយខ្លួនឯងនិងដាក់តាំងបង្ហាញជាមួយរថយន្តជាពិសេសក៏ជួបកំណត់ត្រាថ្ងៃនេះ World Record ទីដែរលើវិញនេះលោកក៏បានបង្ហាញនៅរថយន្ត Hummer X3 មួយគ្រឿងដែរដែលមានទំហំជាងរថយន្តធម្មតា X1 រហូតដល់3ដងហើយរថយន្ត Hummer យ៉ាងនេះត្រូវបានគេថតនៅពេលដែលបើកបរទៅកាន់សារមន្ទីរ Off-road របស់លោកលក្ខណៈពិសេសមួយចំនួននៃរថយន្តនេះគឺអាចបើកបរបានចម្ងាយរហូតដល់32គីឡូម៉ែត្រក្នុងមួយម៉ោងវាប្រើប្រាស់ម៉ាស៊ីនម៉ាស៊ូតរហូតដល់4តែមិនបាច់ភ័យទេរឿងចាក់សាំងព្រោះថា Dubai គឺជាប្រទេសស្ដាច់ប្រេងមួយដែរអញ្ចឹងការចាក់សាំងឬក៏ចាក់ប្រេងដូចជាងូតទឹកអញ្ចឹងដែរ Hummer នេះផ្ទាល់មានកម្ពស់រហូតដល់6.6 ម៉ែត្រផុតពីដីដែលមានបណ្ដោយរហូតដល់14ម៉ែត្រនិងមានទទឹង6ម៉ែត្រហើយផ្នែកខាងក្នុងវាត្រូវបានគេ design មកមានបន្ទប់ទឹកមួយតែអត់មានទ្វារទេវាមានបន្ទប់ប្រជុំដែលមានទំហំធំបំពាក់គ្រឿងបរិក្ខារជាច្រើនដូចជាកន្លែងគេងកន្លែងញ៉ាំបាយកន្លែងទទួលភ្ញៀវនិងមានកន្លែងអង្គុយលេងថែមទៀតដែរហើយបើដូចជាផ្ទះយើងអញ្ចឹងដែលគេរៀបចំមកក្រៅពីឡាននេះក៏នៅមានឡានខ្នាតធំៗផ្សេងទៀតដែរដែលដាក់តាំងបង្ហាញនៅក្នុងសារមន្ទីរហើយរឿងដែលយើងនឹកស្មានមិនដល់គឺលោក Rainbow Six មានឡានផ្ទាល់ខ្លួនរហូតដល់3000គ្រឿងឯណោះហើយសុថាបើឡានច្រើនចឹងតើលោកជីអអត់គាត់ក៏តបវិញថាទោះបីជាជីមិនអអក៏ត្រូវទិញថែមទៀតដែរព្រោះដើម្បីបំពេញក្តីសម័យគាត់នឹងដាក់តាំងបង្ហាញនៅក្នុងសារមន្ទីររបស់គាត់ផ្ទាល់តែម្ដងអញ្ចឹងបងប្អូនយល់យ៉ាងណាដែរខមមិនបន្តិចមកពីខ្ញុំមករាកម្មវិធី Auto Update